បាទឥឡូវដូរឲ្យបាទពីមុននេះ set វាទូចនេះអញ្ចឹងម៉ាស៊ីនម៉ូទ័ររៀងលឿនពេកអញ្ចឹងយើងបន្ថយ speed ទៅអស់ហើយវានៅតែលឿនអញ្ចឹងយើងឥឡូវយើងដូរមក set នេះវិញណាយើងប្រើអានេះទូចហើយប៉ុន្តែយើងប្រើអានេះអា drive ទូចអា drive នេះធ្វើឲ្យធំតិចអញ្ចឹងដើម្បីឲ្យ speed វាកាន់តែយឺតជាងមុន OK មកលេងថ្មីបាទនេះ set វាបាទខ្ញុំតម្លើងរួចហើយហើយពីមុននេះកន្លែងពីមុនហ្នឹង set របស់វានេះកន្លែងនេះវា pulley របស់វានេះវាធ្វើរៀងទូចខ្ញុំដាក់រៀងទូចតម្លើងរៀងទូចអញ្ចឹងធ្វើឲ្យអា speed motor នេះលឿនអញ្ចឹងអានេះវាលឿនដែរអញ្ចឹងខ្ញុំចង់បាន speed វារៀងយឺតតិចអញ្ចឹងខ្ញុំតម្លើងអាកន្លែងនេះឲ្យវាធំ pulley អានេះឲ្យធំទៅធ្វើឲ្យ speed រៀងទម្លាក់តិចខ្ញុំតម្លើងរួចហើយហើយអាហ្នឹងខ្ញុំចាប់លើនេះចាប់លើហ្នឹងប៉ុន្តែខ្ញុំនៅធ្វើ support វាទៀត support វាចាប់ពីក្រោមនេះធ្វើកម្ពស់ប្រហែលជាមួយតឹកឡើងលើប៉ុន្តែខ្ញុំចង់ចាប់ចេះវិញចង់ចាប់ចេះវិញវាខ្ពស់ស្រាប់ហ្មងតែជាមួយជាក់ស្ដែងបងប្អូនថាខ្ញុំតម្លើងមកចាំមើល។